បាទលោកនាងជាទីមេត្រីប្រជាពលរដ្ឋពីខេត្តកោះកុងដែលឡើងមកតវ៉ារឿងដីធ្លីដល់រាជធានីភ្នំពេញបានប៉ះទង្គិចគ្នាជាមួយកងសន្តិសុខខណ្ឌមានជ័យមួយប្រៅនៅព្រឹកថ្ងៃពុធទី10ខែសីហាពួកគាត់ទទួលបានការសន្យាដោះស្រាយពីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់បន្ទាប់ពីការប៉ះទង្គិចគ្នានេះបាទសូមទស្សនាសេចក្តីរាយការណ៍របស់លោកលេងម៉ាលីអំពីរឿងនេះការប៉ះទង្គិចដោយរញច្រានគ្នាទៅវិញទៅមករវាងអ្នកភូមិជាមួយកងសន្តិសុខខណ្ឌមានជ័យរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី10សីហាមិនបណ្ដាលឲ្យមាននរណាម្នាក់រងរបួសទេការប៉ះទង្គិចគ្នានេះគឺដោយសារតែអាជ្ញាធរខណ្ឌមានជ័យរារាំងប្រជាពលរដ្ឋដែលចង់លើកគ្នាទៅជួបរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់ដែលបានសន្យាកាលពីថ្ងៃទី4សីហាថានឹងជួយដោះស្រាយចំនួនដីធ្លីដ៏រ៉ាំរ៉ៃរបស់ពួកគាត់ក្រោយការប៉ះទង្គិចគ្នានេះអភិបាលរងខណ្ឌមានជ័យលោកឌីរ៉តខេមរុនបានមកធ្វើអន្តរាគមន៍និងសុំកុំឲ្យមានការហែកបួនឬធ្វើដំណើរទៅក្រសួងដែនដីដោយលោកសម្របសម្រួលឲ្យមន្ត្រីតំណាងក្រសួងដែនដីមកជួបចរចាផ្ទាល់ជាមួយក្រុមអ្នកតវ៉ាវិញនៅក្នុងអន្តរាគមន៍នេះអនុរដ្ឋលេខាធិការក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកទេពធនសន្យាជាថ្មីថានឹងដោះស្រាយចំនួនរបស់អ្នកភូមិនៅសប្តាហ៍ក្រោយប៉ុន្តែលោកមិនអាចបញ្ជាក់បានថាបញ្ហានេះនឹងអាចដោះស្រាយចេញឆាប់ៗឬយ៉ាងណាទេចឹងយើងនឹងខិតខំដោះហើយធ្វើយ៉ាងណាក៏នៅតែអនុវត្តតាមផ្លូវច្បាប់ដែរតាមជាក់ស្ដែងផងតាមផ្លូវច្បាប់ផងហើយយ៉ាងត្រូវតែរកឲ្យឃើញថាតើជាម្ចាស់ដីពិតប្រាកដឬមិនមែនតែប៉ុណ្ណឹងហើយការដោះស្រាយត្រូវតែធ្វើហើយព្រោះនេះជាគោលការណ៍រួមរបស់ទូទាំងប្រទេសដែលសម្ដេចនាយករដ្ឋមន្ត្រីលោកដាក់ទិសត្រូវតែខិតខំដោះមកទុកឲ្យនៅរឿងយ៉ាងនេះប៉ុន្តែថាលទ្ធផលបានមកយ៉ាងម៉េចយើងនឹងជួបជាមួយនឹងបងបងសហគមន៍មួយទៀតណាអាហ្នឹងធម្មតាយើងធ្វើយើងចោះទៅស្រាវជ្រាវពាក្យថាសារបានណាអូនយករឿងទាំងអស់វារឿងអីខ្លះតាំងពីដើមមកហើយមកដល់ត្រឹមថ្ងៃហ្នឹងវាមានអីហើយគាត់មានសំណូមពរអីបន្ទាប់ទទួលបានការសន្យាពីតំណាងក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ក្រុមអ្នកតវ៉ាសម្រេចថានឹងត្រឡប់ទៅផ្ទះវិញនៅថ្ងៃទី11សីហាហើយក្រសួងបានផ្ដល់ថវិកាចំនួន200ដុល្លារជាសហ៊ុយសម្រាប់ធ្វើដំណើររបស់ពួកគាត់ទោះជាយ៉ាងនេះក្តីតំណាងអ្នកភូមិជីខគឺអ្នកស្រីផៅញើងថ្លែងថាអ្នកស្រីនៅជឿការសន្យារបស់មន្ត្រីក្រសួងដែនដីត្រឹមពាក់កណ្ដាលសិនគឺយើងមានការជឿជាក់គាត់បានត្រឹមតែពាក់កណ្ដាលទេអត់តន់ជឿទាំងអស់ទេដោយសារតែការសន្យានេះអត់តន់មានឯកសារជាលិលិអសរណាមួយបញ្ជាក់ថាគាត់ចោះទេប៉ុន្តែយើងជឿគាត់ 50% នេះដោយសារតែមានសារព័ត៌មានជាច្រើនដែលបានដឹងឮហើយគាត់សន្យាដោយមាត់គាត់ផ្ទាល់ថាថ្ងៃទី18គាត់នឹងចោះទៅហើយសិក្សានឹងរកដំណោះស្រាយឲ្យពួកយើងជាបណ្ដោះបន្ទាប់មិនអាចថាដោះថ្ងៃទី18នឹងរួចទាំងអស់ទេប៉ុន្តែអ្វីដែលយើងមិនតន់ជឿគឺមានការសន្យាជាញឹកញាប់ប៉ុន្តែឯយើងជឿលើឯកឧត្តមជាសភារាដែលលោកដាក់ចំណាត់ការថ្មីក្រុមអ្នកតវ៉ាប្រមាណ50អ្នកតំណាងឲ្យពលរដ្ឋ147គ្រួសារមកពីស្រុកស្រែអំបិលនិងស្រុកបុទុមសាគរខេត្តកោះកុងមានបញ្ហាដីធ្លីរ៉ាំរ៉ៃជាមួយក្រុមហ៊ុនស្ករអំពៅឈ្មោះកោះកុង Sugar និងក្រុមហ៊ុនកោះកុង Plantation អស់រយៈពេលជិត10ឆ្នាំមកហើយកាលពីថ្ងៃទី4សីហាអ្នកភូមិបានលើកបដានិងដាក់ញត្តិដល់ក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ម្ដងហើយប៉ុន្តែដោយសារតែមិនមានដំណឹងទើបពួកគាត់ចង់លើកគ្នាទៅក្រសួងម្ដងទៀតនៅព្រឹកថ្ងៃទី10សីហាខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ